ខ្ញុំបាទនឹងដកស្រង់នៅចំណុច6យ៉ាងដែលបង្ហាញឲ្យឃើញពីស្នេហាដែលប្រឹងយ៉ាងណាក៏គ្មានអនាគតបាទប្រឹងយ៉ាងម៉េចក៏នៅតែអត់ប្រយោជន៍បាទពេលខ្លះយើងស្រឡាញ់គ្នាសួរថាតើអ្នកណាដែលមិនចង់បន្តរហូតដល់អនាគតជាមួយគ្នាមែនទេបាទយើងស្រឡាញ់គ្នាយើងតែងតែចង់ឲ្យបាទសេចក្តីស្នេហាសេចក្តីស្រឡាញ់រវាងយើងពីរនាក់តែងតែបានសម្រេចដូចបំណងបានចូលរួមការបានរួមដំណើររួមផ្លូវជីវិតតទៅអនាគតជាមួយគ្នាប៉ុន្តែពេលខ្លះវាមិនដូចអ្វីដែលអ្នកបងនោះទេហើយបើអ្នកសង្កេតឃើញថាទំនាក់ទំនងអ្នកស្ថិតនៅក្នុងចំណុចទាំងប្រមាណដែលខ្ញុំជម្រាបជូនទៅបន្តិចទៀតនេះនោះវាពិបាកណាស់ដែលអាចបន្តបានទៅថ្ងៃអនាគតសួរថាតើចំណុចអីខ្លះទៅបាទដែលអាចដែលបង្ហាញយើងឲ្យឃើញពីស្នេហាដែលมันអាចបន្តទៅអនាគតទៀតបាននោះទី1มันអាចឆ្លងអវ័យជាធម្មជាតិដែលមានអ្នកទាំងពីរมันអាចទទួលយកនៅធម្មជាតិដែលដៃគូមានអីខ្លះទៅធម្មជាតិដែលដៃគូមានមានទាំងចរិតបាទរឹកពីរបស់យើងដែលកើតឡើងពីធម្មជាតិនឹងឯងបាទចរិតល្អចរិតអាក្រក់ដែលគ្នាមានបាទអ្នកស្រឡាញ់តែចំណុចល្អអ្វីដែលអ្នកពេញចិត្តតែបើខុសពីចិត្តខ្លួនអ្នកនឹងពិបាកទទួលយកនឹងមិនអាចទ្រាំបានអញ្ចឹងបើបង្ហាញឲ្យឃើញនៅចំណុចនេះបើអ្នកទទួលយកតែពីចិត្តខ្លួនឯងអត់ទទួលយកនៅចំណុចរបស់គេទេស្នេហារបស់អ្នកគឺមិនអាចទៅដល់អនាគតបានទេបាទព្រោះយើងយល់តែពីចិត្តខ្លួនឯងអត់យល់ចិត្តគ្នាផងហ្នឹងថាមិននឹងអាចបន្តទៅមុខជាមួយគ្នាទៀតបាទនេះជាសញ្ញាទី1សញ្ញាទី2បាទគឺតេតិនទៅនឹងការបញ្ចេញកំហឹងដាក់គ្នាពេលដែលខ្លួនមានបញ្ហាគូស្នេហ៍ដែលពេលដែលមានបញ្ហាតែងតែយកបញ្ហានឹងមកទម្លាក់ឲ្យគ្នាមកបញ្ចេញកំហឹងជាមួយនឹងដៃគូបាទរាល់ពេលដែលយើងមានអារម្មណ៍មិនល្អរាល់ពេលដែលយើងមានអារម្មណ៍ស្មុគស្មាញឬក៏មានរឿងពីណាពីណីពីខាងក្រៅមកតែងតែមកចេះកំហឹងនឹងរោគរឿងដាក់ដៃគូរបស់យើងនោះបាទពិតណាស់ស្នេហាបែបនេះក៏មិនអាចនៅបានយូរដែរបាទក៏មិនអាចនៅបានយូរដែរបាទចំណុចមួយទៀតគ្មានតុល្យភាពលើស្នេហាក្នុងចំណោមអ្នកទាំងពីរគឺមានម្នាក់ស្រឡាញ់ខ្លាំងហើយម្នាក់ទៀតក៏មិនសូវខ្វាយខ្វល់បាទមានអ្នកស្រឡាញ់ហើយម្ខាងទៀតមិនសូវខ្វាយខ្វល់ស្នេហាដែលល្អមួយគឺត្រូវស្រឡាញ់គ្នាទៅវិញទៅមកមិនមែនមានតែម្ខាងនោះទេបាទហើយបើគាត់ខ្វល់តែពីអ្នកក៏ត្រូវខ្វល់ពីគាត់វិញដែរណាបាទតែហើយបើចង់នៅក្បែរគាត់យើងក៏ត្រូវនៅក្បែរគ្នាបាទដូចគ្នាបាទបើយើងចង់នៅក្បែរគាត់គាត់ក៏ត្រូវចង់នៅក្បែរយើងដូចគ្នាតែបើសិនជាមានម្នាក់ស្រឡាញ់ខ្លាំងហើយម្នាក់ទៀតមិនសូវខ្វល់ខ្វល់ស្នេហារបៀបនេះក៏មិនបានយូរដែរបាទក៏មិនបានយូរដែរចំណុចមួយទៀតអ្នកទាំងពីរគ្មានចំណុចដូចគ្នាអ្នកនិងគាត់តែងតែមានគំនិតផ្ទុយគ្នាមិនចោះសម្រងគេហៅថាមិនចោះសម្រងបាទការរស់នៅដែលមិនចោះសម្រងនេះមានគូស្វាមីជាច្រើនហើយដែលដឹកដៃគ្នាមកលេងលះដែលដឹកដៃគ្នាមកធ្វើលិខិតរស់នៅមិនចោះសម្រងបាទព្រោះថាការរស់នៅដែលមិនចោះសម្រងច្រើនជាងការត្រូវរើគ្នានេះបាទឧទាហរណ៍ថាគាត់ចង់ធ្វើនេះហើយយើងចង់ធ្វើនោះបាទយើងគិតថាបែបនេះល្អហើយដៃគូរបស់យើងក៏គិតថាធ្វើបែបនោះល្អវាផ្ទុយគ្នារហូតអត់ចោះសម្រងគ្នាណាមានគំនិតប្រឆាំងគ្នារហូតស្នេហាបែបនេះក៏មិនបានយូរដែរក៏មិនបានយូរដែរបាទបើសិនជាបានរៀបការជាមួយគ្នាហើយនៅជាមួយគ្នាមិនយូរប្រហែលទេប្រកាសជានឹងដឹកដៃគ្នាទៅសាលាឃុំបាទធ្វើអាលិខិតមិនចោះសម្រងអីនឹងមិនខានណាបាទហើយមានស្នេហាខ្លះបាទល្អឯងឆ្លោះតោះតេងគ្នាដែរប៉ុន្តែបាទបែរជាមិនបែកគ្នាទៅណាវាមានអញ្ចឹងដែរបាទ
ដែលស្អាតតែវាមានចំណុចផ្សេងផ្សេងពីនឹងទៀតបាទមួយចំណុចទៀតដែលបង្ហាញថាស្នេហាយើងมันអាចនៅជាមួយគ្នាបានយូរដល់អនាគតមានភាពប្រងើយកន្តើយច្រើនបាទមានភាពប្រងើយកន្តើយច្រើនក្នុងទំនាក់ទំនងស្នេហាបាទបើសិនជាដៃគូនោះច្រើនតែប្រងើយកន្តើយដាក់គ្នាมันសូវមានភាពផ្អែមល្ហែមมันសូវមានភាពជិតស្និទ្ធបាទពេលព្រឹកយើងចេញធ្វើការបាត់បាទពេលយប់មកវិញក៏គេងលក់ទៅណាហើយมันសូវបានជួបជុំគ្នាខ្វះការយកចិត្តទុកដាក់រវាងគ្នានឹងគ្នាខ្វះការជជែកពិភាក្សាគ្នាហើយតែងតែគិតថាมันអីទេបាទចេះតែបដោយតាមនឹងទៅបាទក៏រឿងគឺទៅតាមនឹងដែរបាទចេះតែបដោយតាមនឹងទៅយូរទៅយូរទៅកាន់តែបាទបងលើកតើគ្នាទៅកាន់តែបាទណាយចិត្តពីគ្នាទៅពួកអត់សូវបានស្និទ្ធស្នាលអត់សូវបាននិយាយគ្នាអីដដែលអញ្ចឹងបាទទៅណាក៏ទៅលេងខ្វល់បាទអញ្ចឹងបែបហ្នឹងក៏មិនបានយូរដែរហើយរឿងមួយទៀតតែកតិនទៅនឹងមិនសូវមានភាពជឿជាក់លើគ្នាស្នេហាដែលមិនសូវមានភាពជឿជាក់លើគ្នានេះក៏មិនបានយូរដែរព្រោះថាទំនាក់ទំនងស្នេហាត្រូវការទៀមទីឲ្យមានរយៈពេលវែងមិនមែនតែមួយឆាវអាពេលដែលយើងទៅតែចាប់ផ្ដើមស្រឡាញ់គ្នានឹងទេបាទគឺត្រូវការរយៈពេលវែងបាទយើងអាចរស់នៅជាមួយគ្នាអស់មួយជីវិតទៀតហើយបើសិនជាយើងគ្មានជំនឿជឿជាក់លើគ្នាផងបើយើងគ្មានការតាំងចិត្តលើរឿងអនាគតផងនោះយើងនឹងបរាជ័យនៅថ្ងៃណាមួយនឹងបរាជ័យនៅថ្ងៃណាមួយបាទតែកតិនទៅនឹងចំណុចមួយទៀតបាទបើក្នុងស្នេហាមួយមានភាពរីករាយតិចច្រើនបាទកើតទុកច្រើននោះស្នេហាមួយនេះក៏មិនមែនល្អដែរបាទក៏មិនមែនជាស្នេហាមិនមែនជាស្នេហាដែលល្អមួយដែរគឺมันបានយូរដូចគ្នាបាទភាពរីករាយតិចបាទឯក្តីទុកច្រើនចូលមកក្នុងរឿងស្នេហារបស់យើងបារកម្មរកោសច្រើនបាទជួបនៅបញ្ហាច្រើនបាទមិនដឹងថាដោះស្រាយយ៉ាងម៉េចបាទមានខ្លះក៏ឈានដល់ផ្លូវបែកគ្នាបាទចែកផ្លូវគ្នាអញ្ចឹងស្នេហាបែបនេះក៏មិនបានយូរដែរបាទព្រមិតជាទីមេត្រីនេះគឺជាសញ្ញាទាំង5 6 7ចំណុចដែលបង្ហាញថាស្នេហារបស់អ្នកទោះបីប្រឹងយ៉ាងណាក៏គ្មានអនាគតដែរយ៉ាងម៉េចខ្លះសរុបមកវិញគឺទី1มันអាចបាទស្រឡាញ់អ្វីដែលជាធម្មជាតិដែលដៃគូមានបាទដែលយើងមានទាំងសងខាងបាទមួយទៀតបញ្ចេញកំហឹងដាក់គ្នាពេលដែលមានបញ្ហានេះក៏ជាចំណុចមួយដែរមួយទៀតគ្មានតុល្យភាពលើស្នេហាមួយទៀតអ្នកទាំងពីរគ្មានចំណុចដូចគ្នាមួយទៀតយើងមានភាពប្រងើយកន្តើយដាក់គ្នាច្រើនមួយទៀតមិនសូវជឿជាក់លើគ្នាបាទហើយមួយទៀតហ្នឹងគឺគ្មានការតាំងចិត្តចំពោះរឿងអនាគតបាទទាំងអស់នេះដែលជាសញ្ញាបង្ហាញថាស្នេហារបស់យើងគឺទោះបីប្រឹងយ៉ាងណាក៏គ្មានអនាគតដែរបាទអញ្ចឹងប្រិមិត្តយើងសង្កេតមើលថាតើបាទជាពិសេសអ្នកដែលកំពុងតែមានដៃគូស្នេហាថាតើខ្លួនឯងហ្នឹងនៅក្នុងរង្វង់បាទស្នេហាឬក៏គ្រួសារស្វាមីភរិយាខ្លួនឯងឬក៏អ្នកដែលកំពុងតែមានសង្សារហ្នឹងក៏ដោយបាទថាតើមានចំណុចទាំងអស់នេះដែរទេបើសិនជាមានកែប្រែជាបន្តណាបាទពីព្រោះថាបើនៅតែបន្តច្បាស់ណាស់មិនយុះទេគង់តែនឹងចែកផ្លូវគ្នាអរគុណបាទប្រិមិត្តចែករំលែកប៉ុណ្ណឹងចោះសូមពេលសម្រាប់បន្តិចសិននៅវគ្គក្រោយយើងនឹងត្រឡប់មកជួបគ្នាជាបន្តទៀតនាំមកជូនលោកអ្នកដែរម៉ាស៊ីនបន្សុទ្ធខ្យល់ Air Pure Fire ជួយកម្ចាត់ក្លិនមេរោគបាក់តេរីលំអងធូលីដីជួយធ្វើឲ្យបរិយាកាសបរិសុទ្ធការពារការឆ្លងជំងឺផ្សេងផ្សេងតាមរយៈបរិយាកាសល្អពិសេសសម្រាប់កូនតូចតូចនិងអ្នកងាយរោគនៅប្រតិកម្មប្រិមត្តយើងធ្លាប់ឮពាក្យមួយគេតែងតែនិយាយថាបើស្រឡាញ់ប្តីឲ្យចេះសម្លាប់ប្តីប្រិមត្តយើងធ្លាប់ឮពាក្យហ្នឹងឯងបាទហើយសួរថាសម្លាប់នឹងសម្លាប់យ៉ាងម៉េចបាទមានអ្នកខ្លះគាត់គិតអត់ចេញមិនដឹងថាសម្លាប់យ៉ាងម៉េចបាទវងយកបថាយកកំបិតយកបថាយកដបងអីទៅសម្លាប់ឬក៏យ៉ាងម៉េចមិនមែននោះទេបាទភរិយាទាំងឡាយអាចសម្លាប់បានបាទសម្លាប់ប្តីបានដោយប្រច្ចិតបាទ
បាទគឺយើងសម្រាប់ចិត្តប្តីមិនឲ្យមានស្រីសូម្បីតែគិតបាទព្រោះថាជីវិតគូក្រោយរៀបការមិនមែនងាយស្រួលដូចយើងគិតទេណាបាទមិនមានងាយស្រួលដូចយើងគិតទេចំនួនការប៉ះទង្គិចពាក្យសម្ដីទាំងផ្លូវកាយផ្លូវចិត្តគង់តែនឹងកើតមានដាល់ជៀសមិនផុតដូច្នេះហើយតាំងតែពីបុរាណមកគេបានចាត់ទុកភរិយាជាអ្នករក្សាភ្នក់ភ្លើងក្នុងផ្ទះដើម្បីឲ្យក្រុមគ្រួសាររស់នៅដោយមានភាពសុភមង្គលប៉ុន្តែអ្វីដែលស្ត្រីតែងតែបារម្ភនោះគឺការដែលប្តីនឹងចេញទៅខាងក្រៅគាត់បារម្ភថាប្តីមានស្រីក្រៅហើយមើលតាប៉ិហ្នឹងចេញក្រៅនឹងមានស្រីហើយបាទធ្វើឲ្យគ្រួសារបាត់បង់សេចក្តីទុកចិត្តនិងគ្មានភាពកក់ក្តៅដល់កូនកូនបាទអញ្ចឹងទេយើងមានកលឹះមួយចំនួនដែលបងបងស្ត្រីគួរតែតាមដានស្ដាប់ឲ្យមែនទែនដើម្បីចងចិត្តស្វាមីដោយស្មោះត្រង់នឹងគ្រួសារមិនអាចមើលឃើញស្រីក្រៅល្អជាងប្រពន្ធកូនខ្លួនគិតផងតែធ្វើមិនទៅណោះទី1ចេះឲ្យតម្លៃនិងលើកទឹកចិត្តប្តីបរោះទោះបីជាចាត់ទុកជាភេទរឹងមាំប៉ុន្តែអ្នកណាអ្នកណាក៏ធ្លាប់ជួបថ្ងៃសោយដែរបាទសោយយ៉ាងម៉េចការបាក់ទឹកចិត្តបាទតែកតិនទៅនឹងការធ្វើការងារអីផ្សេងផ្សេងឬក៏ការធ្វើកំហុសឆ្គងអីផ្សេងផ្សេងផងដែរដូច្នេះមិនសប្បាយចិត្តហើយចូលដល់ផ្ទះប្រពន្ធបាទបាទប្រពន្ធធ្វើមុខក្រូចសើចដាក់ទៀតនោះឬក៏ពងើយកន្តើយដាក់ទៀតនោះយូរនឹងឆាប់នឹងធ្វើឲ្យបរិះនោះលែងចង់ចូលផ្ទះបាទយូរនឹងឆាប់នឹងធ្វើឲ្យគាត់លែងចង់ចូលផ្ទះអាមានរឿងមកពីក្រៅពីណាពីណីផងអាមកដល់ផ្ទះប្រពន្ធធ្វើមុខក្រូចសើចដាក់ទៀតបាទអ្នកណាដែលសប្បាយចិត្តនោះបាទអញ្ចឹងពាក្យសម្ដីលួងលោមលើកទឹកចិត្តគឺជាថ្នាំត្រជាក់ដ៏មានប្រសិទ្ធភាពដែលធ្វើឲ្យអារម្មណ៍ស្មុគស្មាញទាំងប្រមាណរលាយបាត់ដោយងាយបាទដោយងាយបាទទី2ចេះរក្សាទំនាក់ទំនងរវាងឪពុកម្ដាយខ្លួននិងស្វាមីបាទវ៉ាន់សេឡាបាទមែនឬក៏អីបាទបាទជាការពិតណាជាការពិតទី2ចេះរក្សាទំនាក់ទំនងរវាងឪពុកម្ដាយនិងស្វាមីចំណុចនេះសំខាន់ខ្លាំងពីព្រោះថាបើទោះបីយើងរៀបការរួចហើយរស់នៅជាមួយម្ដាយឪពុកក្ដីឬរស់នៅបែកតាពីអ្នកក្ដីក៏គង់តែមានលិចលឺពាក្យពេចន៍នៅក្នុងចិត្តពីឪពុកម្ដាយរបស់អ្នកចំពោះស្វាមីឬពីស្វាមីចំពោះឪពុកម្ដាយយើងដូចគ្នាដោយពាក្យថាគ្មានទេមនុស្សល្អឥតខ្ចោះក្នុងលោកនេះហេតុនេះពាក្យមិនសប្បាយចិត្តទាំងនោះអាចនឹងកើតឡើងនៅថ្ងៃណាមួយភរិយាឆ្លាតគួរតែចេះថ្លឹងថ្លែងថាពាក្យណាគួរឲ្យភាគីសងខាងដឹងពាក្យណាគួរសម្របសម្រួលនិងលាក់ទុកដើម្បីទំនាក់ទំនងល្អនៅក្នុងក្រុមគ្រួសារបាទអញ្ចឹងដូចពាក្យថាភ្លើងក្រៅកុំយកចូលក្នុងភ្លើងក្នុងកុំយកចេញក្រៅណាបើយើងដឹងពាក្យណាពាក្យណីមកបាទពេលខ្លះពីញាតិមិត្តពីអីមកអញ្ចឹងទៅនិយាយមកអញ្ចឹងទៅបើកន្លែងណាដែលយើងគួរឲ្យភាគីយើងដឹងក៏គួរកន្លែងណាមិនគួរទេក៏ຕົកទៅដើម្បីទំនាក់ទំនងនៅក្នុងគ្រួសាររបស់យើងបាទទី3ចាត់ចែងការងារផ្ទះទោះសម័យនេះភរិយាច្រើនគាត់បាទត្រូវចេញរលួយដោយស្វាមីដែរមិនអញ្ចឹងឯងសម័យនេះបើបានគ្នាមកអត់ជួយចេញរលួយគ្នាទេប្រកាសជាយ៉ាប់ហើយមិនដូចសម័យមុនបាទប្តីចេញធ្វើការភរិយានៅតែផ្ទះដាំបាយដាំទឹកមើលថែកូនអីចឹងនៅផ្ទះហ្នឹងណាបាទប៉ុន្តែសម័យនេះបើធ្វើដូចសម័យមុនគឺលោកអ្នកប្រកាសជាយ៉ាប់ហើយបាទដើរមិនទាន់គេទេបាទដើរមិនទាន់គេទេដូច្នេះបាទនារីសម័យឥឡូវស្ត្រីសម័យឥឡូវក៏គាត់ចេញរលួយក្រៅដោយស្វាមីដែរប៉ុន្តែរឿងចានក្បានបាទចានក្បានហ្នឹងមកពីពាក្យចានបាទចានឆ្នាំងអីហ្នឹងបាទគឺថែទាំងផ្ទះសំបែងនៅតែត្រូវការនារីជាចាំបាច់បាទទោះបីជាយើងរលួយជាមួយគ្នាក៏ដោយប៉ុន្តែរឿងចានឆ្នាំងផ្ទះសំបែងអីហ្នឹងនៅតែត្រូវការនារីជាចាំបាច់
បរោះយើងក៏ដូចគ្នាដែរបាទមិនមែនតែធ្វើការក្រៅហត់ហើយមកវិញបាទធ្វើបងើយអត់ជួយគ្នាទេបាទភរិយាយើងក៏គាត់ចេញរកស៊ីជួយរលួយដូចគ្នាអញ្ចឹងយើងមកវិញយើងជួយគ្នាម្នាក់ម្ដាយជើងមួយជើងទៅបាទរៀបចំចានឆ្នាំងបាទរៀបចំធ្វើម្ហូបធ្វើអីទៅលះបានញ៉ាំជាមួយគ្នាបើយើងអង្គុយប្រកាន់ថាជាការងារនារីជាការងារប្រពន្ធហ្នឹងគឺប្រកាសណាគ្រួសារហ្នឹងថ្ងៃណាមួយគឺប្រកាសជានឹងបាទមានចំនួនប្រកាសជានឹងផ្ទុះបាទអារឿងអត់ជួយគ្នាហ្នឹងហើយបាទហើយការជួយរំលែកបន្ទុកក្នុងផ្ទះបាទរបស់ស្វាមីហ្នឹងក៏អាចជួយសម្រាលបានមួយចំនួនដែរតែប្រពន្ធល្អវិញគឺมันអាចផ្លេចគិតពីរឿងផ្ទះសំបែងបណ្ដោយឲ្យរប៉ាត់របាយហើយលើកឡើងថាគ្មានពេលសម្អាតនោះទេបាទគ្មានពេលសម្អាតនោះទេគឺយើងចេះជួយគ្នាទៅវិញទៅមកបាទហើយចំណុចទី4បាទគឺចេះជួយស្វាមីរឿងលើក្រែបាទអឺចំណុចនេះស្ដាប់ទៅរឿងពិបាកតែជាបន្តិចបាទអាចជារឿងមិនគួរនិយាយប៉ុន្តែវាគឺជាការពិតវាគឺជាការពិតតាមធម្មជាតិបរោះមានអារម្មណ៍ផ្លូវភេទច្រើនជាងស្ត្រីហេតុនេះមូលហេតុធំដែលស្វាមីភាគច្រើនហ៊ានទៅមានស្រីក្រៅក៏ព្រោះតែភរិយាមិនសូវផ្ដល់ពេលវេលាសម្រាប់អារឿងមួយហ្នឹងឬក៏ពង្អើយកន្តើយចំពោះរឿងនឹងញឹកញាប់ពេកជួនកាលអ្នកទាំងពីរអាចនិយាយគ្នាបើសិនភរិយាមិនស្រួលខ្លួនឬក៏គាត់មានផ្ទៃពោះឬក៏គាត់ទៅសាយខ្ចីអីចឹងភរិយាអាចជួយសម្រួលរឿងអានឹងតាមវិធីណាមួយផ្សេងដោយមិនចាំបាច់ទាល់តែបំរើដោយផ្ទាល់ទាំងខ្លួនប្រាណទាំងស្រុងក៏បានដែរយើងមានវិធីដែលអាចជួយស្វាមីយើងបានផ្សេងទៀតហើយចំណុចនេះបើសិនជាដៃគូទាំងពីរអត់បាទចេះយល់គ្នាអត់ចេះជួយគ្នាទេប្រកាសណាបាទស្វាមីមួយចំនួនគាត់ប្រកាសជាចង់តែរកក្រៅហើយបាទដោយសារតែយើងពង្អើយកតើយនឹងរឿងទាំងអស់ហ្នឹងអញ្ចឹងចំណុចនេះបើស្ដាប់បើយើងនិយាយទៅវារឿងពិបាកស្ដាប់បន្តិចប៉ុន្តែវាជាការពិតបាទវាជាការពិតដែលយើងមិនអាចរំលងបានដែលយើងមិនអាចរំលងបានមួយទៀតបាទចេះចាត់ចែងរឿងលុយកាក់ឲ្យបានច្បាស់លាស់បាទបាទចេះចាត់ចែងរឿងលុយកាក់ឲ្យបានច្បាស់លាស់រឿងលុយកាក់ហ្នឹងច្បាស់ណាស់ភរិយាបាទគឺជាអ្នកទុកដាក់ហើយបើនាងជាមនុស្សច្បាស់លាស់នៅក្នុងការចាត់ចែងមិនចំណាយខុសខ្ទង់មិនចំណាយរឿងលើរឿងខ្ជះខ្ជាយនោះស្វាមីនឹងមិនងាយដាច់ចិត្តយកលុយទៅចំណាយខាងក្រៅទេអាចនិយាយបានថាមុននឹងគាត់ចំណាយគាត់អាចនឹងគិតដល់អ្នកដែលជាភរិយាជាមុនសិនតែបើយើងជាភរិយាមិនចេះចាត់ចែងលុយកាក់ទុកដាក់ឲ្យបានល្អទេបាទលុយដែលស្វាមីទុកឲ្យមកប្រមាណយកទៅលេងលបែងអស់លុយដែលស្វាមីឲ្យមកប្រមាណយកទៅទិញរបស់ brand ប្រើប្រាស់ខ្ទេចខ្ទីអស់បាទចំណាយអត់ប្រយោជន៍អាហ្នឹងស្វាមីលេងទុកចិត្តយើងហើយបានមកគឺគាត់អ្នកទុកខ្លួនឯងគាត់អ្នកចាត់ចែងខ្លួនឯងហើយបាទហើយបើសិនជាយើងនៅតែបាទទម្លាប់បាក់ខ្លួនបែបនេះមិនចេះទុកដាក់លុយកាក់មិនចេះបាទចាត់ចែងការជីវិតឲ្យបានត្រឹមត្រូវទេអញ្ចឹងគ្រួសារយើងក៏ពិបាកហើយខាងប្រុសបាទស្វាមីយើងក៏គាត់ចាប់ផ្ដើមគិតឃើញកំណត់មួយទៀតដែរបាទប្រពន្ធអញនៅតែអញ្ចឹងតើអញនៅបន្តធ្វើអីទៀតមិនអញ្ចឹងឯងបាទនៅធ្វើអីទៀតបាទគាត់ប្រកាសជាសម្លឹងផ្សេងហើយបាទនេះហើយជាចំណុចមួយដែលស្ត្រីជាភរិយាគួរតែគិតឲ្យបានច្បាស់បាទរឿងលុយកាក់ហ្នឹងក៏ជារឿងមួយដែលសំខាន់ផងដែរបាទហើយរឿងចំណុចទី6ដែលអាចចង់ចិត្តស្វាមីរបស់យើងមិនឲ្យទៅណាបានដូចគ្នានោះចេះគិតគូក្រុមគ្រួសារខាងប្តីដូចគ្រួសារខាងយើងដែរចំណុចខាងក្រោយនេះគឺរឹតតែចាំបាច់ពីព្រោះអ្នកណាក៏ចេះស្រឡាញ់គ្រួសាររបស់គេដែរមិនថាយើងមិនថាស្វាមីដូច្នេះក្នុងនាមជាភរិយាត្រូវតែចេះចែករំលែកក្តីស្រឡាញ់និងយកចិត្តទុកដាក់ចំពោះគ្រួសារសាច់ថ្លៃនិងឪពុកម្ដាយក្មេងគេផងកាលណាយើងធ្វើបានចំណុចនេះបាទស្វាមីក៏ដោយបាទយើងជាស្វាមីក៏ដោយក៏យើងត្រូវចេះបាទចែករំលែកក្តីស្រឡាញ់ទៅឪពុកម្ដាយខាងភរិយានិងបងប្អូនគេផងដែរកាលណាយើងបានធ្វើបានចំណុចនេះដូចគ្នាស្វាមីនិងភរិយារបស់យើងនឹងមានភាពកក់ក្ដៅហើយរឹតតែស្រឡាញ់គ្នាខ្លាំងឡើងមិនខានបាទហើយចំណាំមើលឲ្យតែគូស្នេហ៍គូស្វាមីភរិយាដែលគាត់រក្សានៅចំណុចទាំងអស់នេះបានណាបាទគឺបាទ
បាទគាត់មិនងាយទៅណាទេបាទគាត់មិនងាយទៅណាគាត់ច្រើនតែស្រឡាញ់គ្នារហូតទោះបីជាមានរឿងអីក៏គាត់ដោះស្រាយជាមួយគ្នាគាត់ពិភាក្សាគ្នាគាត់ជជែកគ្នារកដំណោះស្រាយរកច្រកចេញជាមួយគ្នាទោះបីជាមានបញ្ហាអីគាត់ក៏នៅតែលើកទឹកចិត្តគ្នាទៅវិញទៅមកបាទមានមួយខាងខ្លាំងមានមួយខាងទៀតអត់ចឹងទៅហើយយើងសុំតិចសុំយើងលើកទឹកចិត្តគ្នានិយាយដោះស្រាយជាមួយគ្នាទៅវិញទៅមកនឹងគឺជារឿងល្អមែនទែនបាទហើយបាទរឿងមួយទៀតបាទពេលដែលទៅខាងក្រៅមានចំនួនអីចឹងណាបាទឬក៏ឃើញស្វាមីកំពុងតែនៅហូបចុកបាទបើនិយាយភាសាសាមញ្ញគេហៅថាផឹកស៊ីណាជាមួយនឹងមិត្តភក្តិអីខាងក្រៅចឹងទៅបើយើងជាភរិយាឃើញបែបនោះបើយើងគិតថាមិនល្អទេបាទក៏គួរកុំទៅជេរស្ដីបន្ទោសនៅមុខគេឯងភ្លាមភ្លាមដែរបាទយើងគួរតែបាទមកជជែកមកពិភាក្សាគ្នានៅផ្ទះបាទដើម្បីកុំឲ្យភ្លើងកាន់តែក្តៅបាទកាលណាយើងទៅចាក់សាំងនៅក្នុងពេលភ្លើងកំពុងឆេះហើយបាទគឺប្រកបណាប្រកបជានឹងមានផ្ទុះចំនួនមានវិវាទនៅក្នុងគ្រួសារកាន់តែក្តៅឡើងមិនខានអញ្ចឹងយើងអាចត្រឡប់មកជជែកគ្នារកដំណោះស្រាយរកវិធីតិចនិយាយគ្នាបាទនឹងជារឿងមួយដ៏ល្អប្រសើរបាទហើយស្វាមីក៏ដូចគ្នាដែរយើងមិនមែនចេះតែដើរលេងបាទចេះតែជួបជុំមិត្តភ័ក្តិរាល់តែថ្ងៃអត់ធ្វើការអត់បាទជួយការងារប្រពន្ធកូនបាទក៏ជារឿងមួយដែរមិនត្រឹមត្រូវដែរមិនមែនគេហាមទេប៉ុន្តែយើងត្រូវមានពេលវេលាមួយបាទអាចយូរយូរម្ដងឬក៏បន្តទៀនអីចឹងទៅបាទបើរាល់ងាត់បាទរាល់តែថ្ងៃពេកក៏មិនកើតដែរគឺមានភរិយាណាក៏ចង់នៅជាមួយយើងដូចគ្នាបាទអរគុណចឹងចែករំលែកប៉ុណ្្នឹងចាស់